ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលបានចូលតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel លោកខ្ញុំមកនៅអារម្មណ៍ប្រិយមិត្តបញ្ជប់ជាមួយនឹងព័ត៌មានថ្មីថ្មីក្តៅក្តាទាក់ទងទៅនឹងរឿងរ៉ាវរបស់តារាប្រចាំថ្ងៃចាសអត្ថបទព័ត៌មានជើងថ្ងៃនេះមានចំណងជើងថារឿងភ្លើងបនខ្មែរ version កំពុងផ្ទុះខ្លាំងជាប់ជាសាច់រឿងក្តៅលេខ1លើបណ្ដាញសង្គមចាសបែបដឹងកាន់តែច្បាស់ពីរឿងរ៉ាវភ្លើងបននេះសូមតែជំរិតតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មានចា៎ដើម្បីឲ្យជ្រាបកាន់តែច្បាស់ថាអ្នកនាងពេជ្រសូលីកានិងគូដណ្ដឹងរបស់គាត់ដល់តួក្នុងរឿងនេះឬតើរឿងនេះជារឿងពិតឬក៏ជារឿងរ៉ាវដែលគេដាក់ចំណងជើងឲ្យពីរឿងគូដណ្ដឹងនិងអ្នកនាងពេជ្រសូលីកាទេចា៎ដើម្បីឲ្យដឹងកាន់តែច្បាស់ពីព័ត៌មាននេះសូមមេត្តាតាមដានជាមួយខ្ញុំក្នុងអត្ថបទព័ត៌មានតែមនុស្សជាច្រើនព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយកុំភ្លេចចុចសញ្ញាអណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេបងអស់ពី Channel យើងខ្ញុំចា៎ថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook កំពុងផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះដំណឹងភ្ជាប់ពាក្យរបស់តារាចម្រៀងស្រីរៀងតូចច្រឡឹងគឺកញ្ញាពេជ្រសូលីកាដែលគ្រាន់តែប្រកាសចូលប្រឡូកសិល្បៈវិញមិនបានប៉ុន្មានផងតារាស្រីរូបនេះស្រាប់តែបានភ្ជាប់ពាក្យជាមួយបុរសរូបសង្ហាម្នាក់ខណៈអ្នកទាំងពីរទើបតែតាក់ទងគ្នាបានប្រមាណ2ខែមុននេះបន្តិចប៉ុណ្ណោះចា៎តែយ៉ាងណាមិញអ្នកគាំទ្រតារាស្រីរូបនេះជាច្រើនអ្នកបានចូលរួមអបអរសាទរដល់អនាគតគូដណ្ដឹងចា៎សំទោសអនាគតស្វាមីដែលជាគូដណ្ដឹងរបស់អ្នកនាងយ៉ាងច្រើនប្រងព្រឹត្តតែម្ដងចា៎ទន្ទឹមនឹងដំណឹងមង្គលរបស់តារាចម្រៀងពេជ្រសូលីកាខាងលើស្រាប់តែប៉ុន្មានថ្ងៃមុននេះបន្តិចអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ទាំងអស់ចានឹង Instagram កំពុងផ្ទុះការចាប់អារម្មណ៍ខ្លាំងនៅរឿងគូដណ្ដឹងរបស់ពេជ្រសូលីកាគឺជាអតីតសង្សារចាស់របស់អតីត Francis Fresiger លេខ2អំឡុងឆ្នាំ2010ថៃនារីសុជាតាខណៈដែលនាងទៅសំទោខណៈដែលទាំងពីរធ្លាប់ជាមិត្តសម្លាញ់នឹងគ្នាជាង10ឆ្នាំមកហើយនោះចាសូមបញ្ជាក់ផងដែរថាមានដំណឹងលេចឮថាគូដណ្ដឹងរបស់កញ្ញាពេជ្រសូលីកាធ្លាប់ជាគូដណ្ដឹងរបស់មិត្តភក្តិរបស់អ្នកនាងគឺកញ្ញាដែលជាប់ផាខាំង Fresy ចា Fresy Girl ប្រចាំឆ្នាំ2010តើជាការពិតដែរឬទេចារឿងរ៉ាវមិត្តសម្លាញ់តាក់តងអតីតសង្សារចាស់របស់មិត្តសម្លាញ់រហូតចូលរួមភ្ជាប់ពាក្យជាមួយគ្នានេះធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនហៅរឿងនេះកំពុងផ្ទុះនេះជារឿងភ្លើងបនស្នេហ៍ចា៎រឿងទំនាក់ទំនងមិត្តជិតស្និទ្ធជាង10ឆ្នាំដោយមានភ្ជាប់ជំពាក់ជំពិនជាមួយអតីតសង្សារចាស់នេះកាន់តែធ្វើឲ្យអ្នកគាំទ្រជក់ចិត្តនិងចង់តាមដានជារឿងភាគថៃទៅទៀតចា៎ចា៎ពិតជាដូចរឿងភាគថៃមែនគួរឲ្យដឹងឡើងវិញថារឿងរ៉ាវពាក់ព័ន្ធរវាងស្រីស្អាតថៃនារីសុជិតានិងតារាចម្រៀងពេជ្រសូលីកាបានផ្ទុះម្ដងរួចមកហើយកាលពី2ខែមុនបន្ទាប់ពីតារាចម្រៀងពេជ្រសូលីកាបានបង្ហោះរូបភាពគៀកកាយជាមួយគូដណ្ដឹងរបស់នាងពេលបច្ចុប្បន្នក្រោយមកស្រីស្អាតនារីសុជិតាបានបង្ហោះ story ទំលាយរឿងពិតជាច្រើននៅលើករណី Instagram របស់គាត់ផ្ទាល់ដោយលើកឡើងថាអំឡុងពេលដែលនាងតាក់ទងជាមួយបុរសសង្ហាគូដណ្ដឹងគឺជាគូដណ្ដឹងរបស់ពេជ្រសូលីកាបច្ចុប្បន្នឲ្យតែពេលមានទុក្ខលំបាក
ខាងប្រុសធ្វើបាបលើរឿងអ្វីមួយនោះនាងតែងតែប្រាប់ទៅកាន់មិត្តសម្លាញ់របស់នាងគឺពេជ្រសូលីកានឹងឯងហើយឲ្យបានដឹងមិនតែប៉ុណ្ណោះនាងមិននឹកស្មានថាមិត្តសម្លាញ់ដែលនាងធ្លាប់ស្រឡាញ់រាប់អាន10ឆ្នាំមកនេះបែរជាជ្រើសយកអតីតមិត្តប្រុសរបស់នាងដែលបោះបង់មិត្តភក្តិនាងធ្លាប់ដឹងហើយឮហើយថាបុរសនោះមានបញ្ហាអ្វីខ្លះជាមួយនាងចង់ដឹងកាន់តែស្បាក់ច្បាស់សូមមិត្តទាំងអស់គ្នានិងទស្សនិកជនដែលតាមដានស្ដាប់តាមរយៈ YouTube ទាំងអស់គ្នាតាមដានស្ដាប់បន្តពី Channel យើងខ្ញុំនៅរឿងរ៉ាវរបស់នាងនៅអត្ថបទបន្ទាប់ទៀតតែសម្រាប់រឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលទទួលបានព័ត៌មានបន្តពី Channel យើងខ្ញុំសូមមេត្តាជួយ Subscribe ទាំងឡាយ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា